គណៈកម្មការវិន័យនឹងសិលធម៌នៃសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានសម្หรับពីនៃក្លឹបកីឡាបាល់ទាត់ប្រขันរេស្វាយរៀងនិងក្លឹបបាល់ទាត់ភ្នំពេញក្រោនលើឧបតិវេហេតនៅកីឡាឋានខ័ណ្ឌស្វាយរៀងកាលពីពីសប្តាហ៍មុនរវាងអ្នកគាំទ្រនិងអ្នកគាំទ្រនៃក្រុមទាំងពីរ ហាត់ការការពីថ្ងៃទី4ខែកុម្ភៈឆ្នាំ2024ដោយមានការបះតង្កិចគ្នារវាងអ្នកគ្រប់គ្រងនៃក្លឹបទាំងពីរក្រោយចាប់ការប្រកួតរហូតឈានដល់មានអំពើហិង្សាគណៈកម្មការវិន័យក្នុងសិលធម៌នៃសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានសម្រេចពីនៃក្លឹបប្រขันរីស្វាយរៀងជាទឹកប្រាក់ចំនួន 2លាន500000រៀលពិប័តបណ្ដាលឲ្យទេសនិកជនយកដបទឹកសុតចូលកន្លែងទេសនានិងមិនបានគ្រប់គ្រងអ្នកគាំទ្រឲ្យបានល្អបណ្ដាលឲ្យមានការប៉ះទង្គិចជាមួយអ្នកគាំទ្រក្រុមភ្នៀងដឡាយចំពោះក្លឹបភ្នំពេញក្រោនក៏រងពីន័យដូចគ្នាពលគឺត្រូវទៅនៅជីទឹកប្រាក់ចំនួន1លានរៀលពិប័តមិនបានគ្រប់គ្រងអ្នកគាំទ្រឲ្យបានល្អបណ្ដាលឲ្យមានការប៉ះទង្គិចជាមួយអ្នកគាំទ្រក្លឹបប្រខ័នរាជស្វាយរៀង ក៏រំលឹកថាការប្រកួតរវាងក្រុមទាំងពីរកាលពីថ្ងៃទី4ខែកុម្ភៈឆ្នាំ2024ក្នុងសัปដាហ៍ទី20នៃ Cambodian Premier League គឺជាជំនួបដ៏ធំប្រចាំរដូវកាលតបិត្តក្រុមទាំងពីរគឺក្រុមខ្លាំងឈរលេខ1និងលេខ2នៃតារាងចំណាត់ថ្នាក់មុនប៉ះគ្នាដែលបញ្ចប់ទៅដោយប្រកាន់រីកស្វាយរៀងយកឈ្នះភ្នំពេញក្រោន3ទល់នឹង2